จับโอนยังไงยังไอโอนยังจ่อไปเรื่องแลนด์มาดองให้ตัวไปเครียดโอ้ลางแลนด์มึงดองจับโอ้ลางแลนด์โอ้ลางแลนด์บ้าโอ้ยเอ้ยเจนเจนต่อไปเรื่องเอาไหนเจนมาชัวปูแลนด์มาเจนมาแข็งต่อไปเรื่องให้เกี่ยวไว้ขนมยอเตาลางแลนด์ฮอตมินเดกาฮอตมินเดกาให้ยังยังควาดเจนยังควาดตัวน่ะแล้วโอนยังคอไอเอ้ยไงไอโอนยังจ่อไปเรื่องแลนด์มาฮะอามจ้าเอ้ยสก๊อตแถมก่อนนั่งเกี่ยวไอยังเอ้ยอะไรโอนยังจ่อเองเนี่ยได้กินจับนึกโอนมาบอกบาดអូនខ្ញុំអញ្ចឹងមានតែពេលគេចាប់គេបានជួចចាប់ក្នុងទីទេអត់ទេខ្ញុំចាប់គេឈប់ឡានក្រៅលបងនៅនេះហើយគេហៅចេញទៅក្រៅគេឈុំក្រៅអត់មានដេកាឯសោះហៅមនុស្សចេញទៅក្លេយកបរោយបាទហើយរត់ករត់កបអូនខ្ញុំមិនចាប់អូនដៃទៀតអូចាប់អូនខ្ញុំពីដៃទៀតបាទអូរត់កទៀះពីដៃបាទមិនធម្មតាទេហើយទាញលើកជើងបងអូនខ្ញុំអត់ឲ្យអត់ឲ្យឲ្យលើកឡើងដល់ឡានឯងទាញទាញទាញបងខ្ញុំចូលទាញខ្ញុំខ្វាត់ខ្ញុំខ្ញុំខ្វាត់សួរខ្ញុំខ្វាត់ខ្ញុំថាចុះបងបងឯងចាប់ចុះចាប់ហ្នឹងមកចាប់អូនខ្ញុំហ្នឹងមានក្រានិកាចុះមកចាប់អត់ដល់ពេលនោះហើយចាំពេលដល់នោះចាំតំតំសួរសួរដល់ឡាទុកចាំមកឲ្យឆ្ងល់ដែរបើនេះចាប់ឥឡូវបើអត់បាច់នេកាផងចាប់ចាប់ចាប់ឡាអូខេឯណានោះឲ្យដល់ពេលហើយហៅគុណថាសាកសួរបាទអាប៉ាបាតាទូសាប់ក្នុងសាប់ហ្នឹងអីប៉ូលីសអីទី5នៅខាងស្នងការត្រាំកោអីអីប៉ូលីសសំខាន់ហ្នឹងសំខាន់កោប៉ូលីសស្រុកតាមកោប៉ុន្តែមានអ្នកអ្នកមកបង្ហាញថានៅនេះអូមានអ្នកមកបង្ហាញមុនហ្នឹងមានអ្នកមកបង្ហាញថាហៅសាសួរហៅសាសួរថាបាត់ក្នុងទូរស័ព្ទហ្នឹងឡាអូខេបាទអូគេថាគេថ្ងៃទី5ខែ3គេថារឿងបាត់ទូរស័ព្ទណានោះទេបាទបាទហើយដល់ពេលចាប់ក្លេយកទៅហើយកូនខ្ញុំនៅដេកលើផ្ទះនោះហ្នឹងបាទនៅផ្ទះនោះបាទអត់ដល់ហៅគ្នាចេញមកនេះមិនចេញហៅសាធូនក្នុងរបងក្នុងរបងហ្នឹងហើយបាទគេថាអាយចេញក្រៅមកឯនោះក៏គ្នាសមត្ថភាពមករកអីបាទបាទហ្នឹងដល់ពេលហៅសាសួរដល់ពេលរួចទៅវាគេយកហៅយកឡានយកមកចាប់កូនខ្ញុំដាក់ខ្នោះចូលឡានពេលគេពាក់កាអាស៊ីវលទៀតអាស៊ីវលខោអាស៊ីវលអត់មានថាអោជាមន្ត្រីសម្រាប់និយាយអត់មានទេអូឡានក៏ឡានអត់មានឡានឲ្យសរ៉ែនឡានអីដែរឡានរិចដូចថាឡានបាទហើយយើងជាបាល់ទ្វារចេញមកយើងអត់ដឹងអីអត់ដឹងយើងអត់ដឹងបានប្រភេទអីខុសចុះហ្នឹងហើយឥឡូវនេះសំខាន់យើងសុំតផោះតាងមកជាក់ស្ដែងសំខាន់ណាស់ផោះតាងជាក់ស្ដែងទៅបើអត់មានផោះតាងមានអីត្រឹមត្រូវមកបានខ្ញុំថាកូននឹងបានធ្វើខុសថាផោះតាងហ្អែងបាញ់គេសម្លាប់វាយគប់រំថ្មចេះមួយចុះពីរអានឹងយើងអស់ចិត្តខ្ញុំអស់ចិត្តហើយប៉ុន្តែបើអត់មានផោះតាងសុំលែងកូនពូវិញសុំលែងកូនខ្ញុំមកខ្ញុំអត់ហើយមិនខាងលោកស្នងការនៅខាងស្រុកតាមកក់អមិចបានខាងស្រុកហ្នឹងមកចុះចាប់មនុស្សអត់មានដីកាហើយដីកាទាំងអស់បាទនេះបាទតាមអ្វីដែលខ្ញុំទៀតខ្ញុំខាត់ឡានហ្នឹងទៀតបងគាត់លើកឡើងកូនខ្ញុំកូនខ្ញុំខាត់ឡានហើយវាខាត់ឡានខាត់ឡានមិនយកវាយខ្ញុំវាយខ្នោះឡើងឡានទៀតវាវាយខ្នោះកូនខ្ញុំឡើងឡានទៀតចំវាយអាបងឡើងឡានទៀតយកវាយខ្ញុំថាហើយវាយវាឡើងឡានខ្ញុំថាចេះមកអូនចាំមនុស្សវាយតែអញ្ចឹងដល់ពេលខ្ញុំថាហើយដល់សួរសួរឈ្មោះខ្ញុំទៀតហ្នឹងឈ្មោះអត់ស្អីហាមែនខ្ញុំថាបាទខ្ញុំឈ្មោះអត់ស្អីហាអូទូររកឈ្មោះខ្ញុំទៀតចប់បាទឥឡូវនេះគាត់ថាជាចំណងខ្ញុំនិយាយជាចំណងរបស់គ្រូសាក៏ដូចជាមហាជនទូទៅថាសុំតបង្ហាញផោះតាងចាប់តាចាប់ចុះហើយបន្តបើសិនអត់ផោះតាងហងអត់មានទៅចោតកូនគាត់នេះអត់មានអធិការអត់មានផោះតាងគាត់អត់សុខចិត្តទេបាទបងប្អូនខ្ញុំអត់ធ្វើបានធ្វើខុសបាទអត់សុខចិត្តទេបងខ្ញុំអត់សុខចិត្តខ្ញុំថាខ្ញុំជួបចង់ឯថាជួបចង់ឯថាខ្ញុំចង់ទុំជួបអធិការសុខតាមគាត់ហ្នឹងក៏បានដែរអូនខ្ញុំអត់បានធ្វើឲ្យខុសអស់ហើយមុននឹងចាប់អូនខ្ញុំហ្នឹងខ្ញុំឲ្យបងអូនខ្ញុំចុះពីលើឡានម្ដងហើយតបពីក្រៀកអូសឡើងឡានវិញដងចាប់អូសឡើងឡានអូសឡើងឡានបាទអូបាទសាហាវណាស់បងប្អូនបាទអញ្ចឹងបើសិនជាតាមគ្លីបនេះបាទគ្លីបនេះបើសិនជាខាងស្នងការសាមើលឃើញបាទមើលឃើញបាទសូមចេញបំភ្លឺបាទហើយបើមានប៉ះតាំងជាក់ស្ដែងសូមជួយបង្ហាញបាទខាងព័ត៌មានរបស់ពួកយើងនឹងធ្វើការចុះផ្សាយបូនស្នើដល់លោកស្នងការហ្នឹងសូមបង្ហាញប៉ះតាំងមកហើយបាទខ្ញុំសូមនិយាយថាបង្ហាញប៉ះតាំងឲ្យបងអូនខ្ញុំហ្នឹងផលដែលកូនទៅវាយក្រាប់អូនគប់ដុំថ្មដាក់គេអញ្ចឹងណាបាទហើយបងប្អូនខ្ញុំអត់បានធ្វើអីផងហើយមកវាយគ្នាហើយអត់មានក្រដាសនីការចុះមកពីភូមិពីប៉ោះមកឆ្លងយើងឆ្លងម៉ែមានអូដល់ពេលអត់មានអីឥឡូវគ្រួសារនេះពងបារម្ភគ្រប់គ្នាយកកូនទៅដាក់ខ្ញុំអូនខ្ញុំនៅដេកមួយខ្ញុំនិយាយថាបើវាតែណាដើរលេងមួយខ្ញុំទៅផ្ទះខ្ញុំនៅលាច់វាមកដល់ពេលវាចាញ់ធ្វើការមកវាចូលហូបបាយផ្ទះខ្ញុំទៀតគ្នាមិនដែលទៅធ្វើអំពើបាត់មើលចឹងសោះអត់ទេកូនថាខ្ញុំមកថាឆ្លូតដូចថាឆ្លូតជាងខ្ញុំទៀតកូនខ្ញុំវាអត់មានប្រភេទបាត់មើលទៅចឹងហើយរៀងវាល្អិតហ្នឹងមានទៅអីណាដែល
นี่ทําไมครูเองนะครับติโอ้โอ้គ្នាចាញ់ណា2ឡងឡងឡានណាມັນតិចមកជួបអូនណាអូនឯងអើយអត់ឲ្យជួបហ្មងបាទអញ្ចឹងមានន័យថានេះគឺជាទ្វារលបងបងប្អូនបាទអញ្ចឹងពេលដែលគេចង់មកចាប់គឺឡានគេចតនៅនោះមែនបាទឡានចតនៅនេះគេចតបែរមុខទៅណាបត់ឡែហើយបត់ទៅណាបាទហើយក៏គេហៅកូនបោះពូចេញមកទៅកូនបោះពូស្មានតែភ្ញៀវ100អីមែនបាទបាទបាទតែចេញរត់គេចាប់គ្រីដាក់ឡានទៅបើទៀតគ្រីដាក់ឡានបាទឥឡូវឥឡូវ6ពេលខែនៅក្នុងហើយពួកគេអ្នកខែអាយទី10អញ្ចឹងឯណានាំអ្នកនាំមកទី10មានទៀតបើ7ខែខ្ញុំគេមេអាហ្នឹងគេអ្នកនាំមកស៊ើបសួរការស៊ើបសួរអ្នកស្លាប់ពីរស់ឯរានុតលួចទូរស័ព្ទគេនៅក្នុងក្រៅអញ្ចឹងបងប្អូនសម្រាប់ព័ត៌មាននេះសូមបញ្ជាក់ថាក្នុងនាមពួកខ្ញុំជាអ្នកព័ត៌មានគឺមិនមែនផ្សាយព័ត៌មានក្នុងបន្ទប់ហើយអង្គុយសន្និដ្ឋានទេគឺចុះមកដល់ទីតាំងផ្ទាល់ផ្ដិតយកផោះតាងជាក់ស្ដែងមានន័យថាការផ្ដល់ពីក្រុមហ៊ុនបានជាតិទៅវិញអញ្ចឹងបាទអរអរគុណគូទទួលបានហើយអញ្ចឹងសម្រាប់ព័ត៌មាននេះគឺហើយយើងបានចុះផ្ដិតដល់ទីតាំងផ្ទាល់ដែលកូនប្រុសរបស់លោកពូត្រូវបានចាប់បញ្ជូនដល់ពន្ធនាគាររយៈពេល6ខែជាង77ខែហើយដែលមិនទាន់មានការដោះលែងក៏មិនទាន់មានដំណោះស្រាយណាមួយដែរហើយដែលគេចោទពីវត្តថាធ្លាប់បានធ្វើឃាតកម្មសម្រាប់គេបាទទាំងដែលគ្មានភ័ស្តុតាងគ្មានអីហើយថ្ងៃដែលមានមនុស្សស្លាប់នោះគឺកូនរបស់ពូធ្វើការនៅរោងចក្រនោះការនៅរោងចក្របាទអញ្ចឹងគឺយើងចង់មកថតដល់ផ្ទាល់អញ្ចឹងសង្ឃឹមថាខាងប៉ូលីសឬក៏ស្នងការខេត្តបានទស្សនាវីដេអូនេះហើយសូមជួយចែងបំភ្លឺឬមួយក៏បើសិនជាមានកតាណាជាស្រែងសូមបង្ហាញមកខាងសាព័ត៌មានរបស់ពួកយើងនៅធ្វើការចុះផ្សាយដែលយើងមិនលំអៀងទេបាទឲ្យតែមានផោះតាងជាស្រែងចាត់ការពួកគាត់តាមនីតិវិធីច្បាប់ចុះហើយមានផោះតាងយើងនឹងផ្សាយជូនដើម្បីជាការបង្ហាញពីភាពព័ត៌មានដែលគ្រប់ជ្រុងជ្រោយបាទសូមអរគុណឆ្នាំដុសថ្មីឱសថរ៉ាន CC ធំជាតិកំចាត់ក្លិនមាត់ស្អុយឈាមចាញ់ស្រៀវថ្មីជួយឲ្យថ្មីសមានការទទួលស្គាល់និងចូលបញ្ជីការដោយក្រសួងសុខាភិបាលយ៉ាងត្រឹមត្រូវចង់បាត់មាត់ស្អុយទំនាក់ទំនងលេខទូរស័ព្ទ016 69 59និង55